អោថៃឲ្យថៃ ហេតុអ្វីអ្នកនៅតែមិនទាន់ដឹងខ្លួនទៀត? ឲ្យតែមានចិត្តចង់ឈ្លានពានខ្មែរ គឺដឹងតែមានរឿងតែម្ដង។ ប៉ុន្មានថ្ងៃនេះ រឿងបណ្ដាក់គ្នានៅថៃ ឡានមួយបាំងកន្លះទល់បង្គោលភ្លើងនៅតាមផ្លូវរលំអស់ 12 ដើម បង្កឲ្យដាច់ភ្លើងស្ទើរពេញមួយស្រុក កាលពីថ្ងៃទី 28 ខែកញ្ញា ឆ្នាំ 2025 កន្លងទៅនេះ នៅប្រទេសថៃ មានករណីបុករេះជាថ្មី ដែលមានឡានមួយគ្រឿងពួយបង្គោលភ្លើងនៅតាមផ្លូវរលំស្តែងអស់ 12 ដើម បង្កឲ្យមានការភ្ញាក់ផ្អើលនិងដាច់ភ្លើងស្ទើរពេញមួយស្រុក។ តាមព័ត៌មានបានឲ្យដឹងថា ហេតុការណ៍បានកើតឡើងនៅផ្លូវមួយខ្សែនាឃុំបវិន ស្រុកសេរីរាឆា ខេត្តឈុនបុរី ដោយឡានបង្កហេតុជាឡានមួយបាំងកន្លះពណ៌ខ្មៅ បានជ្រុលទៅបុកបង្គោលភ្លើងដែលនៅតាមផ្លូវរលំអស់ចំនួន 12 ដើម ហើយបណ្ដាលឲ្យខូចខាតដល់ឡានផ្សេងផ្សេងទៀតអស់ 3 គ្រឿង។ ក្នុងនោះ អ្នកបើកបរត្រូវបានគេដឹងថាជាបុរសមានវ័យ 42 ឆ្នាំ ហើយក្រោយកើតហេតុ អាជ្ញាធរបានជួយសង្គ្រោះបឋមរួចក៏បញ្ជូនទៅមន្ទីរពេទ្យ។ ដោយឡែកករណីនេះបានបង្កឲ្យមានការដាច់ចរន្តអគ្គិសនីនៅក្នុងតំបន់ តែអាជ្ញាធរក៏បានស្វះស្វែងដោះស្រាយជូនប្រជាពលរដ្ឋរួចទៅហើយដែរ។